OK ឥឡូវខ្ញុំនិយាយម្ដងទៀតទៅតាក់ទងជាមួយនឹងការប្រើប្រាស់ម៉ាស៊ីនឆុងកាហ្វេនេះអាហ្នឹងគឺយើងហៅវាថា Estimo Estimo model វាEstimo EST 300ដែលវាណាហើយរបៀបនៃការប្រើប្រាស់វាស្រួលទេឥឡូវខ្ញុំបិទសិនណាស្រួលទី1អ្វីដែលយើងត្រូវរៀបចំព្រីភ្លើងយើងត្រូវមានព្រីភ្លើងព្រីភ្លើងហ្នឹងយើងប្រើវាចាប់ពី6 10វាឡើងទៅលើណា6 10វាឡើងទៅលើហើយចំពោះខ្សែភ្លើងនេះខ្សែភ្លើងដែលយើងយកវាមកប្រើជាមួយនឹងព្រីតអីហ្នឹងគឺចាប់ពី2គុណនឹង2កន្លះឡើងទៅហើយ direct វាហ្នឹង direct ទៅដល់ disjoncteur ហ្មងមិនមែនថាខ្សែភ្លើងយើងពីព្រីជាប់ជញ្ជាំងមកដល់កន្លែងដោយដោតនេះ2គុណនឹង2កន្លះប៉ុន្តែពីជញ្ជាំងទៅកន្លែងដោតដល់ disjoncteur ហ្នឹងតែមួយមួយគុណនឹង1កន្លះឬក៏2គុណនឹង1កន្លះអាហ្នឹងអត់ហើយដែរបើ2គុណនឹង2កន្លះគឺ2គុណនឹង2កន្លះ direct ទៅដល់ហ្មងដល់ដល់ disjoncteur ហ្មងអាហ្នឹងណាបាទហើយអានេះចំពោះទឹកវាចំពោះទឹកបើសិនជាយើងមានតយោយើងតតយោទៅអឺយើងអត់មាន direct មកពីទឹករត់មកទេណាតយោចំពោះតយោនោះគឺយើងអត់មាន direct ទឹករត់មកទេបាទគឺយើងត្រូវតែមានចម្រោះមួយសម្រាប់ធ្វើឲ្យទឹកនឹងស្អាត clean ឲ្យទឹកនឹងស្អាតទឹកនឹង clean កុំឲ្យមានសម្រាមមានអីចូលក្នុងហ្នឹងអញ្ចឹងណាអញ្ចឹងបើសិនជាយើងអត់ចង់ប្រើទឹក direct មកទឹករត់ទេយើងអាចដកវាតាមនេះចេញបានហើយតម្លាក់វាចូលទៅក្នុងធុងទឹកតម្លាក់វាចូលក្នុងធុងទឹកសុទ្ធហើយធុងធុងទឹកហ្នឹងក៏យើងត្រូវប្រើទឹកស្អាតដែរទឹកសុទ្ធឬក៏ទឹកដែលយើងច្រោះហើយអត់អត់យកទឹកភ្លៀងយកមកឬមួយក៏យើងទឹក direct ពីរ៉ូម៉ាណេមកអត់ទេត្រូវទឹកទៅច្រោះស្អាតហើយណាបាទហើយយើងត្រូវអាសាមើលអីទឹកហ្នឹងទៅយើងត្រូវអាសាមើលទឹកផងទៅមិនកុំឲ្យវាអស់ទឹកណាទៅពេលដែលយើងឆុងណាហើយនេះសម្រាប់នេះបតង់សម្រាប់ជានេះបតង់សម្រាប់ជានេះអញ្ចឹងបតង់នេះ switch សម្រាប់ជាហ្នឹងគឺយើងនៅពេលយើងបើកមកអានេះដោយសារម៉ាស៊ីននេះយើងធ្លាប់បើកមិញហើយហើយអញ្ចឹងវាឡើងមកដល់ហើយ119យកមកអញ្ចឹងនៅពេលដែលវាលោតពីលេខ30មក30 31 32 33មកមកដល់ខ្ទង់ប្រហែលជា120នេះអាហ្នឹងគឺវាចាប់ដើមដំណើរការអឺចាប់ដើមដំណើរការឆុងបានហើយនេះសម្រាប់យើងចង់ steam យើងទាញ steam steam យើងចង់ទឹកក្តៅយើងប្រើទឹកក្តៅប៊ូតុងមាន3ប៊ូតុងនេះអត់មានញ៉ៃញ៉ៃដូចម៉ាស៊ីនគេផ្សេងផ្សេងទេ3ប៊ូតុងមួយសតប៊ូតុងពីរសតប៊ូតុង manual អញ្ចឹងជាទូទៅគ្រប់ម៉ាស៊ីនទាំងអស់វាតែងតែមានមែនប៊ូតុងវា3នឹងឯងមួយសតពីរសត manual បញ្ជាក់បន្តិចម៉ាស៊ីននេះនេះគឺយើងកំណត់ទឹកវាតាមរយៈបរិមាណទឹកមិនមែនកំណត់តាមរយៈវិនាទីកំណត់តាមបរិមាណទឹកកំណត់តាមបរិមាណទឹកមិនទៅមានន័យថានៅពេលដែលយើង set វាយកទឹក60វាចេញមក60យើង set វាយក100 ml គឺវាចេញមក100 ml អាហ្នឹងម៉ាស៊ីនតែកំណត់តាមរយៈបរិមាណទឹកដោយសារក្នុងម៉ាស៊ីនហ្នឹងវាមានឧបករណ៍មួយសម្រាប់ record បរិមាណទឹកហ្នឹងគឺ flow meter អញ្ចឹងជាទូទៅម៉ាស៊ីនខណៈតែវាមាន flow meter គឺយើងអាចកំណត់វាទឹកកំណត់ទឹកបានហើយកំណត់បរិមាណទឹកបានហើយទៅទៀតខ្ញុំប្រាប់របៀបកំណត់ទឹកការ set ទឹកហ្នឹងអញ្ចឹងចំពោះ function វាងាយៗតែប៉ុណ្្នឹងទេបាទទៀតយើងចូលដល់ការកំណត់ទឹក steam នេះខ្លាំងល្អបាទទឹកក្តៅចំពោះម៉ាស៊ីននេះគឺយើងប្រើ motor ធំគេហៅ motor ដែលភាសាបច្ចេកទេសម៉ាស៊ីនគេគេហៅថា rotary pump rotary pump ហ្នឹងគឺ motor វាធំបាទ motor វាធំបើ vibration pump ឬក៏ auto pump motor វាប៉ុនប៉ុនកដៃក្រហមក្រហមប៉ុនប៉ុនកដៃយើងចឹងនៅពេលដែលយើងឆុងមកវាលាន់ខ្លាំងជាងអាពួក rotary pump ទៅលាន់ពពពពពពវាយផ្លាប់ពេលវាយពពពដើម្បីបញ្ចេញទឹកមកអាហ្នឹងតយើងប៉ុនកដៃយើងហ្នឹងណានេះ rotary pump នេះគឺ motor វាធំអញ្ចឹងកម្លាំងកម្លាំងបឺតវាកម្លាំង pressure វាទាញយកមកឆុងកាហ្វេគឺវាខ្លាំងជាងពពួក vibration pump សម្លេងវាអត់សូវខ្លាំងទេOK ចុះប្រងសិនទៅទៀតខ្ញុំនឹងប្រាប់ពីរបៀបនៃការ set ទឹកឥឡូវរបៀបសេទីមួយយើងចុចរៀនជាប់នេះចូលជាប់ទៅនៅពេលដែលវាលោតអាហ្នឹងបានថាវាកំពុងទៅចូល select ហើយអញ្ចឹងអានេះយើងអាចសេរីកម្ដៅបានអានេះបោកបោកដកកម្ដៅតែយើងយកជាទូទៅយើងយកវាថា120បានហើយចុចទៅមុខទៀត 20 20 ml អាហ្នឹងស្មើនឹង20 ml នៅពេលដែលយើងចុចបង្ហូរទឹកមកដំបូងវាចុចទៅវាវាវាលឺសូរប៉ឹកហើយវាឈប់ឈប់ហើយបានបន្តទៅមុខទៀតអាហ្នឹងបានថាវាវាទឹកវាស្អំវាចំណាយរយៈពេល20 ml បានថាវាវាបានទឹក20 ml ទឹកស្អំហ្នឹងណា20 ml ពេលដែលយើងចុចបង្ហូរមកមិញបង្ហូរមកមិនមិនសូរទឹកផឹកហើយឈប់ឈប់ហើយបន្តទៅមុខទៀតអញ្ចឹងបានថាឈប់ហ្នឹងថាវាស្អំស្អំនេះយក20យក20ទៅបាច់ស្អីទេស្អំហ្នឹងរយៈពេលប្រហែលវិនាទី1វិនាទីបាទទៅមុខទៀត40 ml 40អញ្ចឹង40ហ្នឹងនៅពេលដែលចូលដល់40ដំបូងគឺ40សម្រាប់បតុងមួយនេះ40 ml អញ្ចឹងវាថាបតុងមួយសត20អាស្អំហ្នឹង20 20បូកជាមួយនឹង40ទៀតឡើង60អានេះឡើង60បន្តមកទៀត60 60 60បូកជាមួយនឹង20អាស្អំហ្នឹងទៅវាឡើង80ហ៎អញ្ចឹង80ហ្នឹងវាវារៀងស្ទើអញ្ចឹងយើងអាចយកវាដល់90ទៅព្រោះទឹកនៅពេលដែលយើងឆុងមកវាវាធ្លាក់មកតែ80ទេដល់ពេល80យើងចង់បានទឹក60ណាអត់ត្រូវទេវាបានតែ50ទេព្រោះវាកាត់វាកាត់30ណាវាកាត់30ស្អាតជាប់ក្នុងនេះហើយហើយក្នុងដៃឆុងយើងហ្នឹងនៅជាប់ផ្សៅកាហ្វេហ្នឹង30ហើយហើយអញ្ចឹងយើងអត់យក60ទេយើងយកវា90ហើយយើងថែម10ទៀតទៅ10បូក10ឡើង10បូកនឹង60ឡើង70 70បូក20ទៀតឡើង90 90វាចេញមកតែ60ទេយល់និយាយណាហ្នឹងអញ្ចឹងយើងថែមថែម10ទៀត70បន្តទៅមុខទៀតទៅមុខទៀត OK អញ្ចឹងយើងបញ្ចេញមកមកខ្ញុំសេរីវានេះនេះអាប៉ឹកមិញហ្នឹងអាប៉ឹកហ្នឹងគឺ20 ml ហើយអញ្ចឹងវាបាន90វាលៀងទី90ណា មកឡើងតាមនេះ បាទ90អញ្ចឹងសិននេះយើងកំណត់វាគឺយើងកំណត់ទៅតាមរយៈបរិមាណទឹកហ្នឹងណាបាទអញ្ចឹងយើងកំណត់90ដល់ពេលដែលវាចេញមក90វាស្អិតជាប់ជាមួយនឹងស្អិតជាប់ជាមួយនឹងដៃឆុង30អញ្ចឹងវាចេញមកតែ60ទេណា60គឺស្តង់ដារ professional របស់យើងនេះគឺយើងយក60នេះរបៀបនៃការកំណត់ទឹកតែប៉ុណ្្នឹងទេ។